សន្តិការជនចិត្តមីត្រីអាញាធរសហរដ្ឋអាមេរិកបានបញ្ជាក់ឲ្យដឹងថាយ៉ាងហោចណាស់មនុស្សចំនួន5នាក់បានស្លាប់នៅក្នុងហេតុការណ៍បាញ់ប្រហារមួយដែលបានកើតឡើងនៅថ្ងៃប្រហែលនេះគណៈនាយកប៉ូលីសកំពុងតាមប្រមាញ់ជនសង្ស័យដែលជាក្រុមកំភ្លើងនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅប្រាក់ថ្ងៃសុក្រទី14ខែតោឡាឆ្នាំ2022 អញ្ញាធននៅក្នុងសហរដ្ឋអាមេរិកបានដឹងថាមនុស្សប្រាំនាក់បានស្លាប់ក្នុងហេតុការបាញ់ប្រហារមួយនៅក្នុងទីក្រុងរ៉ាលេកនៃរដ្ឋណូសការ៉ូលីណានៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះមកក្នុងដំណឹងហើយប៉ូលីសកំពុងតាមប្រមាញ់ជនសង្ស័យជាក្រុមកំពឹលម្នាក់នេះបាទតាមការចិញ្ចឹមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី14ខែតុលាឆ្នាំ2022 ថ <mí> ្លៃនៅក្នុងសន្និសីទសារព័ត៌មានចវាយក្រុងរ៉ាលេកលោកស្រីម៉ារីអានបូវិនបានកោបបញ្ជាក់ដូចនេះថាយើងត្រូវតែប្រឹងប្រែងបន្តបន្ថែមយើងត្រូវតែបញ្ឈប់អំពើហិង្សាបែបនេះនៅអាមេរិកយើងត្រូវតែដោះស្រាយអំពើហិង្សាដោយកម្លាំងលោកស្រីបានបញ្ຖ ائم ថាមនុស្សយ៉ាងហោច២នាក់ក្នុងនោះរួមមានទាំងប៉ូលីសម្នាក់ក៏បានរងរបួសក្នុងហេតុការបាញ់ប្រហារខាងលើផងដែរប៉ុន្តែមិនបានបញ្ជាក់លម្អិតបន្តបន្ថែមពីលើនេះទេគណៈកម្មការសិបអង់គ្លេសនឹងការតាមប្រ mailing ក្រុមកម្លាំងកំពុងធ្វើឡើង ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ